ួយមកមួយចេណាចេណាចេណាអូត្រូវច្រឡំឡើងហៃឡែនឌឺប៉ុន្តែទៅដល់លើព្រំហើយនឹងឃើញឡានអីអត់តាព្រោះឃើញអាមွန်នេះមកនេះឡើងហ្នឹងអានេះឡើងតាណាងងើបចឹងយកព្រុសមកឡើងមកដល់លើសើព្រុសដែរហ្នឹងផ្លូវនេះក៏ចាក់ស៊ូទៅផ្លូវនេះតាំងពីដើមមកគឺចាក់ថាអញ្ចឹងហ្នឹងផ្លូវនេះប៉ុណ្ណឹងតើប៉ុណ្ណឹងហ្នឹងអត់មានទេណែនេះគេសើភូមិគេវិញដែរយើងគេដាប់សើព្រៃខ្លាព្រៃសំរីហ្នឹងគេតាមជេកតាមអីណោជេកជីកលះយើងទៅជប់ទិញជីកតែមកស្លឹកពីស្លឹកទៅទៅบายอ่ะฮะบายด้วยไงไล่ตะนาบต้องมาเพียบไปหามาบอกตั้งร้านไปสะอาดนี่ก็พิเศษมองตรงกลางก็ขึ้นไปมา